សម្លម្ជូរអ្នកចិត្តខាងនេះជឿជាក់ថាបងប្អូនទាំងអស់គ្នាប្រាកដជាចេះស្លហើយតែថ្ងៃនេះខ្ញុំមកបង្ហាញពីរបៀបស្លមួយដែលខ្ញុំឃើញចែករំលែកលើ Facebook គឺយើងយកម្នាស់ហើយនឹងប៉េងប៉ោះមកលីងជាមួយនឹងខ្ទឹមឲ្យឈ្ងុយឬក៏ឲ្យទន់បន្លែនឹងសិនដោយដាក់គល់ស្លឹកគ្រៃស្លឹកក្រូចសើចអីចូលបន្ថែមជាមួយនឹងអំពិលទុំអញ្ចឹងពេលដែលបងប្អូនលីងឲ្យទន់បន្លែហើយចាប់ផ្ដើមបន្ថែមទឹកទឹកពុះខ្ញុំដាក់ត្រីខ្ញុំទិញត្រីស្រែបានល្អមែនតែនពេលស្លទៅគឺមានជាតិឆ្ងាញ់ណាស់បងត្រីរួចទុកទឹកឲ្យពុះដាក់ទឹកត្រីចូលអំបិលប៊ីចេងម្សៅស៊ុបជាមួយនឹងស្ករត្នោតហើយបងប្អូនអាចបន្ថែមជាមួយនឹងស្ករសបន្តិចចូលដែរដើម្បីបង្កើនរសជាតិឲ្យកាន់តែឆ្ងាញ់របៀបស្លបែបនេះគឺអត់ភ្លាវទេហើយឆ្ងាញ់ទៀតអញ្ចឹងបងប្អូនសាកមកធ្វើតាមរបៀបហ្នឹងទៅអញ្ចឹងពេលទឹកស្លពុះបន្ថែមបន្លែដែលនៅសល់មានក្អៅឈូកហើយនឹងអឺតឡាចអញ្ចឹងពេលដែលបន្លែនឹងទុនហើយចុងក្រោយគឺបងប្អូនដាក់ពងមាន់មួយគ្រាប់ជាមួយនឹងសណ្តែកបណ្ដុះហើយបន្ថែមជីគ្រប់មុខនិងខ្ទឹមបំពងជាការស្រេច។